យើងធៀងហើយដល់ពេលនេះខ្ញុំនឹងជួបសម្ភារជាមួយបងស្រីពីនោះតែជាបុគ្គលិកក្រុមហ៊ុនហើយចាដល់ពេលនេះយើងសូមសួរបងថ្ងៃនេះបងប្រហែលនេះដែរទៅប្រហែលជាកម្មករនៅរោងចក្រធានយានចាកម្មករទាំងអស់មាន820នាក់បង820នាក់ធ្វើបាតកម្មទាំងអស់មែនចាគឺកោតកម្មពាក់កណ្ដាលអ្នកដែលចូលហ្នឹងគឺ100នាក់ជាងហើយបងអញ្ចឹងមកថាអ្នកដែលមកធ្វើបាតកម្មនេះគឺវាច្រើនជាងចាហ្នឹងហើយបងអាចប្រាប់បានទេមូលហេតុអីបានបងធ្វើបាតកម្មនេះចាខ្ញុំធ្វើកោតកម្មនៅក្នុងរោងចក្រធានយានដោយសារតែគឺតកែរោងចក្រមិនមែនតកែបងតាំងអ្នកគ្រប់គ្រងនៅក្នុងរោងចក្រគឺគេប្រវែងកម្លាំងកម្មករតែថាកម្មករមួយណាក៏ដោយដែលគាត់ចង់ប្រជុំគឺគាត់មានផ្ដាល់ដំណឹងគឺគាត់ចង់ឈប់អ្នកណាប្រជុំហើយពួកខ្ញុំមកកោតកម្មនេះគឺគាត់នឹងចង់ដកតំណែងសហជីពចេញដោយទាំង7រូបដោយគ្មានលក្ខខណ្ឌគ្មានមូលហេតុសោះគឺគាត់បញ្ឈប់ចោលតែម្ដងពីព្រោះអីពួកខ្ញុំសហជីពគឺខ្ញុំដោះស្រាយឲ្យកម្មករទាំងអស់ពេលគាត់បាត់លុយពេលគាត់ដាក់ច្បាប់មិនបានច្បាប់ពេទ្យក៏ពិបាកកូនឈឺមិនឲ្យឈប់គឺគាត់ចង់និយាយថាគាត់អាងថាគាត់អ្នកគ្រប់គ្រងគឺគាត់ធ្វើអីតាមចិត្តរបស់គាត់ចាហើយដល់ពេលពួកខ្ញុំចេញអន្តរាគមន៍ដោះស្រាយគាត់ថាខ្ញុំនឹងកោគាត់ថាខ្ញុំនឹងអត់ធ្វើការដើរគាត់ថាកោគាត់អត់មានធ្វើការដល់ហើយគាត់ថាគាត់ចុចឈ្មោះពួកខ្ញុំនឹងបញ្ឈប់ដល់ពេលខ្ញុំសួរថាបញ្ឈប់ខ្ញុំតើខ្ញុំមានកំហុសអីគាត់ថាគាត់បញ្ឈប់ខ្ញុំគាត់អត់ដឹងថាខ្ញុំនឹងសហជីពទេខ្ញុំថាតើបើអត់ដឹងថាខ្ញុំសហជីពតើខ្ញុំជាកម្មករតើខ្ញុំខុសអីខ្លះបើសិនជាខ្ញុំលក្ខខណ្ឌការងារខ្ញុំធ្វើមកខុស1 2 3គាត់អាចមានខ្ញុំម្ដង2ដងគាត់មានសិទ្ធិបញ្ឈប់ខ្ញុំមិនមែនគាត់ចង់បញ្ឈប់ខ្ញុំដោយគ្មានឲ្យដំណឹងខ្ញុំដឹងសោះហើយគាត់ឲ្យខ្ញុំនឹងមកដឹកមេដៃគាត់ហៅខ្ញុំចូលពី7នាក់ហ្នឹងគាត់គំរាមឲ្យយកលុយដើរចេញក្នុងរោងចក្រតែម្ដងហើយពួកខ្ញុំអត់ចាញ់ទេពីព្រោះខ្ញុំស្រឡាញ់កម្មករខ្ញុំជាកម្មករខ្ញុំត្រូវតែដោះស្រាយឲ្យកម្មករចាហើយបងអាចបញ្ជាក់បានទេថាគេបញ្ឈប់បងរយៈពេលប្រហែលថ្ងៃហីគេបញ្ឈប់ខ្ញុំគឺរយៈពេលប្រហែលជាមួយអាទិត្យហើយបងមួយអាទិត្យហើយបាតកម្មនេះប្រហែលថ្ងៃហើយបាតកម្ម4ថ្ងៃបងអញ្ចឹងមានគេមានដោះស្រាយឬក៏ជាដំណោះស្រាយឬក៏ហៅទៅសាកសួរអីអស់ចាគឺបងចែកគេទៅហៅទៅដល់ក្រសួងដែរប៉ុន្តែនយោជកក្រុមហ៊ុនហ្នឹងគឺគាត់អង្គអ្នកចាត់ការទូទៅរបស់ក្រុមហ៊ុនហ្នឹងគឺគាត់និយាយថាគាត់ដឹងថាចង់បញ្ឈប់ពួកខ្ញុំ7នាក់ហ្មងទោះបីជាខ្ញុំខ្ញុំស្ដាប់ថាឥឡូវបើសិនពួកខ្ញុំមានកំហុសខ្ញុំសូមស្នើទៅអាជ្ញាកណ្ដាលគាត់ថាខ្ញុំសូមឲ្យកម្មករទាំងអស់គ្នាគាត់ចូលទៅធ្វើការវិញចោះណាកុំឲ្យរាំងស្ទះការងាររបស់គាត់តែគាត់ថាគាត់នៅតែទាមទារកាត់លុយកម្មករដែលពេលដែលយើងកាតកម្មធម្មតាកោតកម្មណាមួយបើសិនជាយើងធ្វើឲ្យកម្មករនឹងជួលច្បល់គេកោតកម្មហើយកាលណាកោតកម្មគឺគេមិនត្រូវកាត់លុយកម្មករហ្នឹងមែនអត់អញ្ចឹងគាត់ថាសូមឲ្យពួកខ្ញុំចូលគាត់ថាគាត់កាត់លុយកម្មករតែខ្ញុំថាឥឡូវខ្ញុំសុខចិត្តអត់ចូលទៀត7នាក់ហ្នឹងខ្ញុំសុខចិត្តឲ្យកម្មករចូលសុខចិត្តនៅក្រៅគាត់មិនព្រមគាត់នៅតែទាមទារកាត់លុយកម្មករទៀតអញ្ចឹងតែថាទោះតែព្យាយាមនិយាយយ៉ាងណាក៏ដោយគាត់នៅតែរឹងណាគឺនិយាយរួមទៅគេចាត់ចែងឲ្យអ្នកស្រីអ៊ុនច័ន្ទកៅវាសនាមកដើម្បីកំចាត់សហជីពចេញក្នុងនឹងដើម្បីគាត់ហ្នឹងចង់ទៅលវាញ់កម្មករតាមចិត្តគេវិញទីថាសវត្តពេទ្យและច្បាប់ការគាត់ថាច្បាប់ពិសេសតែក៏កាត់លុយម្លាច់ឆ្នាំមកដែរហើយគ្នាឈឺកូនទៅពេទ្យអត់ទេកាត់លុយពេញតម្លៃទាំងអស់ហើយឥឡូវបងបើសិនជាឥឡូវហ្នឹងអត់មានដំណោះស្រាយតើបងនឹងបន្តធ្វើទៅបើសិនជាគ្មានដំណោះស្រាយគឺពួកខ្ញុំនៅតែកោតកម្មតទៅទៀតហើយពេលសម្ដីតែគាត់ហៅកម្មករទៅប្រជុំម្ដងគឺគាត់គម្រាមថាមិនឲ្យពួកខ្ញុំកាតកម្មទេកាលណាបាតកម្មគាត់មានសិទ្ធិចាក់ដាក់គុកគាត់និយាយអញ្ចឹងហើយបើសិនជាពួកខ្ញុំនៅកោតកម្មទៀតគាត់នឹងបង្វាយបញ្ជាទិញនៅស្រុកយួនគាត់និយាយចឹងគាត់ថាយួនកំពុងតែគម្រាមកំហែងដល់យើងហើយអត់មានរោងចក្រទេអត់មានអីចិញ្ចឹមឆ្នាំងបាយទេគាត់ថាបើអត់មានរោងចក្រគាត់មួយកើតអសន្តិសុខក្នុងសង្គមមានចោលឆក់ចោលលួចចោលប្លន់ដោយសារបានរោងចក្រគាត់មួយដែរអញ្ចឹងបានន័យថានៅស្រុកខ្មែរមានរោងចក្រគាត់មួយដែលខ្លាំងជាងគេអញ្ចឹងគាត់និយាយមកក៏មើលងាយខ្មែរគាត់ថារដ្ឋាភិបាលគេពុកអលួយគេមិនមែនអង្គុយមកអើពើរឿងយើងទេគាត់និយាយភាសាហ្នឹងមកប្រាប់ពួកខ្ញុំថាពួកយើងមិនបាច់នាំនេះពួកប្រកម្មទេអ្នកណាកោតទេយើងចូលធ្វើតការទៅគាត់និយាយអញ្ចឹងចាសូមអរគុណបងច្រើនដែលបានផ្ដល់បទសម្ភាសន៍ចាលោកអ្នកនាងជាទីមេត្រីហើយព័ត៌មានបន្ថែមនេះខ្ញុំនឹងរាយការណ៍ជូនជាបន្តទៀតចាបងចុងក្រោយមានពាក្យពេចន៍អ្វីចាពាក្យពេចន៍ចុងក្រោយខ្ញុំមានតែអរគុណដល់ទូរទស្សន៍ហងមាសដែលបានមកសម្ភាសន៍ពួកខ្ញុំទាំងអស់គ្នាឲ្យពួកខ្ញុំជាកម្មករស្លូតត្រង់សូមជួយរកយុត្តិធម៌ឲ្យពួកខ្ញុំផងដែលបញ្ឈប់ពួកខ្ញុំតាំង7រកពួកខ្ញុំគឺជាប្រជាជនស្លូតត្រង់ពួកខ្ញុំមិនចង់បានអីទេគឺគ្រាន់តែធ្វើការយកលុយទៅចិញ្ចឹមកូនចិញ្ចឹមចៅខ្ញុំនៅនេះកូនតូចខ្ញុំច្រើនណាស់ដល់ត្រូវការអញ្ជើញគាត់បញ្ឈប់ពួកខ្ញុំអត់មានមូលហេតុអីទាំងអស់ខ្ញុំសូមឲ្យអាជ្ញាប័ណ្ណទាំងអស់ជួយដោះស្រាយខ្ញុំផងទៅសម្ដេចហ៊ុនសែនក៏ដោយជួយដល់ពួកខ្ញុំជាកម្មករមានលុយណាគ្មានអីណាឡើងប៉ុណ្ណឹងឲ្យគេអ្នកមានទេគាត់ថាចង់ទៅដល់សម្ដេចហ៊ុនសែនគាត់អត់ខ្លាចតែគេមានលុយពួកខ្ញុំអត់លុយអរគុណខ្ញុំមានប៉ុណ្ណឹងទេបងអរគុណច្រើនបងអរគុណច្រើនចាសួរលោកអ្នកនាងដែលកំពុងតាមដានเพลงនៃរយការពិសេសជា
ទីមិត្តរីខណៈពេលនេះនាងខ្ញុំងឹមគិតថាព្រមទាំងសហការីអ្នករាយការណ៍ពិសេសទាំងអស់កំពុងតែមានវត្តមាននៅវត្តស្ទឹងមានជ័យហើយយើងនឹងឲ្យថាវត្តស្ទឹងមានជ័យគឺទៅបានទទួលបងប្អូនប្រជាពលរដ្ឋមកពីខេត្តបន្ទាយមានជ័យដែលជាយុទ្ធិនពិការឲ្យមកស្នាក់នៅទីនេះហើយយើងបានដឹងថាព័ត៌មានការប្រយុទ្ធមិញថាត្រូវព្រះសង្ឃ3អង្គដែលបានទទួលបងប្អូនប្រជាពលរដ្ឋឲ្យស្នាក់នៅនោះត្រូវបានចៅអធិការវត្តគម្រាមថានឹងដេញចេញពីវត្តបើសិនជាបន្តឲ្យប្រជាពលរដ្ឋស្នាក់នៅទីនេះចានៅពេលនេះពួកព្រះសង្ឃទាំង3អង្គកំពុងតែធ្វើសន្និសីទកសែតហើយនៅពេលនេះសូមបងប្អូនស្ដាប់សន្និសីទកសែតនេះដូចតទៅចាប្រយុទ្ធមិញព្រះអង្គចៅអធិការមានត្រីសង្ឃលោកគ្រូសិស្សឆ្វេងស្ដាំហ្នឹងក៏ហៅពួកខ្ញុំគណៈទាំង3ព្រះអង្គហ្នឹងកំពុងអង្គុយធ្វើសមាធិបង្ហាត់បង្រៀនញាតិញោមនៅឯសាលាឆាន់ហើយក៏ហៅទៅក៏មានការកតុបស្កាត់រាំងស្ទះហៅថាមិនអោយពួកខ្ញុំកណាអាត្មាភាពហ្នឹងហៅថាកាន់ក្បាលមីក្រូតរទៀតមិនអោយបើកវេទិកាណាចង់ធ្វើនៅណាធ្វើហើយមិនអោយពុទ្ធបរិស័ទហ្នឹងមកកន្លែងស្នាក់នៅទៀតមិនអោយថាញាតញោមថ្មីណាមកមិនអោយនៅទេហើយយើងក៏មិនទទួលដែរយើងថាយើងអត់មានអ្នកណារំលោភនៅសិទ្ធិរបស់យើងបានទេលទ្ធិនិយាយលទ្ធិដើរហើររបស់យើងលទ្ធិតំណែងតំណងអន្តរជាតិគ្មានអ្នកណាមួយរំលោភនៅសិទ្ធិរបស់យើងបានទេយើងបានបញ្ជាក់ប្រាប់ទៅព្រះគ្រូចៅអធិការឥឡូវបន្តមកទៀតទុកឱកាសនេះប្រគេននៅព្រះអង្គសទ្ធាវីដើម្បីព្រះអង្គនឹងមានធរការបន្តមកទៀតព្រះអង្គសើងហើយណាសម្រាប់នាងមកឡូតបនេះខ្ញុំកណាសូមក្រាបថ្វាយគុំព្រះអង្គលីចនេនដល់ណាសូមក្រាបថ្វាយគុំអង្គសិនហើយព្រមទាំងព្រះធេរានុធរៈគ្រប់អង្គអ្នកស្នេហាជាតិនៅថ្ងៃនេះមានព្រឹត្តិការណ៍ដែលបើកសន្និសីទមាន2ចំណែកទៅដោយព្រះដេចគុណលីចនេនដែលលោកបានធ្វើដើម្បីកតកម្មនៅខាងមុខទូតចិនហើយប្រធានបទទី2ក្តៅកគុកតែម្ដងញាតិញោមកសែតអន្តរជាតិឆាកអន្តរជាតិបានស្គាល់អាត្មាភាពព្រះនាមយិនរតនសទ្ធាវីគង់នៅកុដិលេខ19វត្តស្ទឹងមានជ័យដែលជាព្រះសង្ឃអ្នកតវ៉ាមួយនៅក្នុងប្រទេសកម្ពុជាមិនលើកអំនួតទេប៉ុន្តែជួយអ្វីដែលប្រជាពលរដ្ឋទុកសោកគឺអាត្មាភាពទាំង3ព្រះអង្គលីចនេនអាត្មាភាពយិនរតនសទ្ធាវីព្រះអង្គសិនហើយបានធានាញាតិញោមដែលចំនួនគ្រួសារទាំងអស់មាន230គ្រួសារនៅភូមិអូសម្ពួរឃុំអូសម្ពួរស្រុកម៉ាឡៃខេត្តបន្ទាយមានជ័យមកបាន4ថ្ងៃហើយប៉ុន្តែនៅល្ងាចមិញវេលាម៉ោង8យប់7កន្លះឬថាម៉ោង8យប់ដែលត្រូវជាថ្ងៃទី10ខែ9 2014ដែលត្រូវជាចៅអធិការព្រះនាមហើយថាចៅអធិការស្ដីទីវត្តស្ទឹងមានជ័យនឹងថៃបន្ទឿនទី2គ្រូសោតស្ដាមនឹងឈ្មោះយឹមឯកវុធា ព្រមទាំងមេកុដទាំងអស់មាន40កុដជាងដែលគម្រាមកំហែងទៅដល់អាត្មាភាពព្រះអង្គលីចនេនអាត្មាភាពយិនរតនសទ្ធាវីនិងព្រះអង្គសិនហៃដែលគេលើកហៅអាត្មាទៅនឹងនៅក្នុងកុដលោកគ្រូចៅអធិការថៃបន្ទឿនយើងមិនហៅថាចៅអធិការហៅថាចៅអធិករប្រែថាអ្នកបង្ករឿងយើងនិយាយថាច្បាប់ទៅវិញយើងដាក់ងារលោកថាលោកចៅអធិការថៃបន្ទឿនវត្តស្ទឹងមានជ័យទៅកសែតទាំងអស់ដាក់ទៅយើងនឹងដោយសារលោកបពុនិយមលោកនិយាយមួយម៉ាត់អាត្មាឈឺចាប់ណាញាតិញោមកសែតអន្តរជាតិនេះញាតិញោមដែលអាត្មាតានីឡើងទេអាត្មាសុកចិត្តចូលគុកព្រៃសរជាមួយព្រះអង្គលីចនេននិងព្រះអង្គអាត្មាភាពយិនរតនសទ្ធាវីនិងព្រះអង្គសិនហើយបើមានឧបសគ្គអ្វីដែលពុទ្ធបរិស័ទធ្វើខុសឆ្គងចំពោះលោកគ្រូចៅអធិការយើងហៅថាចៅអធិការទៅថៃបន្ទឿនព្រមទាំងគ្រូសូស្ដាំដែលខ្មៅហៅថារាជកាលៈនិងយឹមឯកវុធាទៅព្រមទាំងលោកគ្រូក្បាលឆោនៅវត្តនេះនៅកុដនេះដែរនៅក្បែរហ្នឹងដែលគម្រាមកំហែងដល់អាត្មាដេញពីអាត្មាចេញពីវត្តស្ទឹងមានជ័យដោយសារអាត្មាភាពព្រះអង្គលីចនេនយិនរតនសទ្ធាវីនិងព្រះអង្គសិនហើយធានាពុទ្ធបរិស័ទមានចំនួន230គ្រួសារមកដល់ថ្ងៃនឹងទៀតហើយខេត្តបន្ទាយមានជ័យប្រសិទ្ធគឺយោធិនទីការអ្នកការពារប្រទេសជាតិព្រំដែនបែកខាងលិចប្រទេសថៃយើងឈឺចាំណាស់ទៅគាត់ឲ្យលោកនិយាយថាចេះដែលពុទ្ធបរិស័ទមក52គ្រួសារនេះឥឡូវមកយុគមិញទៀតហ្នឹងវាជាងប្រមាណហើយ60គ្រួសារជាងហើយ67គ្រួសារគេថាទឹះទាល់ទៅដល់គ្រូចៅអធិការគេថាអស់បាយពីសាលាឆាន់តើគ្រូចៅអធិការនេះនិយាយយើងសមទេរាល់ថ្ងៃឆាន់បាយដូចជ្រូកយើងនិយាយឲ្យចំគិតអត្តទៅថាបុគ្គលតែអាត្មាបើកចង្ហរលោកគ្រូចៅអធិការនេះឲ្យហៅថាចៅអធិការថៃបន្ទឿនហ្នឹងនៅវត្តហ្នឹងអាត្មាបើកលៀនណាលក់ទាំងពីចែកដីដាក់លុយចែកគ្នាលក់ទាំងកុដលោកណាមកនៅមានកុដទាំងពី$500ទៅมันអាចនៅបានញោម
What could you tin xa thế rồi nè từ lúc sân đi sân bay nhà vọt thằng mà nó có tên con cây nơi đây này một bốn tên con đầm bay nơi tới như nhảy từ nơi chạy đầy như là chó này to số mà bị khai sai đình chẳng ở bên trong cào cười nó có quay ra thằng mà thưa đầm bay chết luôn thạc hậu bạc trả vì này mà lúc đây nè thưa bồn bờ chung bắn đấy giống ăn co nó ai ván nó cháy ở khán mình chỉ đặt lá đặt tờ tiền đã ra cho năm nâng tới chơi ATK thay bình thường nhân tới thằng cái tới chơi cruiser đám dâm ai vừa thả chơi khnia luôn lui ra nhận nhôm thợ bồn cả thành là tia bồn chụp bồn đến chơi khnia đặt cái bài của này dương này dây ở tròn thằng má mình chọn hai kê đấy cái thằng đối chuyện tiện sau muốn thì dây thằng cùng chua khnia được không cruiser đối xa cài ra bằng hà nhiệt bàn tay là hay ở món đấy vì chưa đồ lấy cái chọn đành dương chơi bị bót bàn tay dương hay đấy rất nhiều cái sai đòn rạch bọn thiêu quý mình chọn ơi bà qua từ đó cứ chơi ATK tới này dây thì quạt nó một bốn chữ rừng sầu lúc xong lắp đi sạch bắt sang mình chơi nâng cắn tham nó bị tê chụp phun tham chân bị chụp phun mà nơi nâng bọn đi cho đến nơi nâng mà nơi nâng hay cả nó nhưng bà xin nào bị bọn đọc bay khai cả cái na xin nó bị bọn đọc bay nó cứ tham sao nào bọn nâng lời đào bay là bay của cái thằng quạt từng mình chơi sana hai chiên campus từng mình chơi nước ha ngã sana hai chiên là sáng mũi chấm đôn tê nè lúc xong con ọt bài tao ra bận ba đại sâm gì chó nó tôi này ti put được cây rau ba put được sa sa được sa sang trên mà mê cọt mùi sa lụa các ba cái thoát đôi chiru dùng co để chui na pa na sen tôi dùng co chạy khi nào tham mình chọn gì ban những mấy cái cầm riêng mà tham này cọt được ru chạy ATK thay bình thường nên cứ sâu sàm nên dâm ai vật thá nên được cứ thao 10 tiền cầm riêng cầm hai đó tham Prosen bảo ông Lý Trần Đình ông dân ra tận sự thiêu ý nước ông sen hai thằng bảy ông nãy tận đi ra bảo bút tao bỏ để sẵn bây rồi sam sập cừu sa một bị sốc mà lại khai bản tiền mà chơi màu sắn nặng vào sân mà chơi tới tận đến nhà tham trên bị vọt chạm bắn ta tham là gì vây đã tham to vào nơi một cừu cha từ đó tham khai chứ vây để dân đi sốt dân trời to vào mình khai rồi bà tham khai bà khai tham mà khai bà phơi được sài hà chiết ấy sừng cùm mà tham và trang đó hôn sen dù này mà khai chịu cừu cha để co tôi tai cà phê cà bốc được bài ló với on chừng chăm mà chỉ ai tôi tiết dân dây chọn con ta tham bà nhà chất cho một nhân nhôm chết là hay co được không tại nhân nhôm mà rốt luôn đây cầu đầm bô miên tham chẳng bấy óng tham trước chu là preso tầm đó bà tham không chịu lại nó đã chui bây giờ rồi tham dây cho một cừu cha cả tham dây cho một lô kia ta tham không bị nơi cái này nè nhiệt trà nè vốn ta xa sáng nó vốn ta chặt lúc này dây ăn chảnh đâu thà từ to ấy một chừng ít vót ấy vô cái na tự đạn cái anh ti liên vô bị chia vào ta đạn ti liên là mình cái tiền vay đi cho cái đi chỉ má vậy dương thằng qua đã ráng cứ chỉ đầm bồ miên lấy kết mới và chung bắn nó mới cái vô bài máu bao cái group ở kia mà nè mà sạ và cây nó chẳng nhá nhiều bàn tay bị chia vào tốc sào tốc ở đó bao bị chia vào đó đôi chỉ tốc ở đó bao bị xong tốc ở đó bao bị xong đôi chỉ tốc ở đó bao bị chia vào đó tham tay nhà prao tiền này tham chăn bay nhầm nhôm mà slap đi sầm đại một cụ tham thưa đập bay bật tê triệt guru đó bao thamคืออาจารย์ hành chiều nó sơn cười sầm đại chiều nào tham sắc xa ai cái xa với đã xong bị đầm mình tham bùi đầm bay sầm đại thò bao nhầm nhôm đã cặp áo đấy nhầm nhôm ra xong rồi thằng ấy bên pi pa mình giờ má nó bao na sầm đại bao nhầm nhôm sầm đại từ tham sầm đại bật quay đây bị chia rong cua tham đã xong cái cua bật tê từ cua chạy ATK này thay bình thường rồi thằng cua sơ sài này dâm ai vừa tha rồi trắng này được cua có ba thằng cái chó đấy đam tháo lô đam tháo là thằng lô tháo nữa chân này là tham khơi nhà tham vì không mình bàn tay cái tha sầm lên nhà tham nó vì on tạ chiên tham từ tu nhôm và chạy không mùi thay bởi thay on phốt có 500 rồi đây bong xu bọn sơn hay bọn đi chân này mà sao mấy bay rồi $thì tôi bảo lúc khơi dương từ tu chắc lúc thay dương chỉ ăn tạ từ thằng bảo cuột vay đây dương thôi giải cái đây lo từ nhẹ đỏ tây còn nhẹ đỏ tây thôi giải cái đây lo là tham đấy từ bà cháy là tham cho bà cháy không ấy ấy ăn tạ từ thằng bảo cuột này chưa có đó ở trên tàu raแต่ทำไมถึงไปอ้อนแต่ตัวเราไม่ต้องแต่ลูกจะนายยืนแต่จังเกิดมาลูกก็เกี่ยวกับเกณฑ์จึงหันในสลาชั้นในกฎสัตว์ปัจจัยโจรสไซน์รบปอนแต่ทำไมปราบยินยมแต่ออกสมบัยแต่สลาชั้นสมได้มวยกู้ใบมวยสลาเรียทำไมได้ชั้นทำไมได้ขาดเต็มหรอกก็เอาถ่ายยืนในกรามหนุ่มโบเงียนี่กี่ตัวรู้ได้สักกี่เอาไว้เปรี้ยวลูกตัวสมได้ถ้าอัตตาให้อัตตาเนาเนี่ยเท้าคลุ้นเจตีพึ่งเราบอกคลุ้น
មានដៃពីរផ្នែកពីរមានចំណេះចេះដឹងរៀននៅសាកលវិទ្យាល័យខេមរៈមួយដែរតើជានេះថាជាចំណែកមួយដែរពេលចឹងលោកចំណែនយើងឃើញយើងធានាពុទ្ធបរិស័ទមកគិតតែមនុស្សខ្មែរមិនចេះជួយគ្នាបើយូរនៅប្រទេសអត់ព្រមដេញយូរបើខ្មែរគ្នាឯងណារងគ្រោះយោធិនពីការខ្វាក់ខ្វល់អាត្មាឈឺចាប់ពេលចឹងកម្រងថាដេញអាត្មាបើស្អីគឺព្រះអង្គសឿនហៃតាពិតលោកនៅវត្តអង្គពោធិញ្ញាណទេគាត់ប៉ុន្តែគេចង់បាញ់លោកមិននិយាយមកថ្ងៃដុតទួងអាត្មាទៅរំដោះលោកទៅព្រះអង្គលីចនេនេះលោកនៅប្រទេសកាណាដាប៉ុន្តែអាត្មានៅវត្តស្ទឹងមជ័យមកឯងទេគឺមានត្រាមានអីបោះឆាយាយត្រឹមត្រូវទៅនៅកុដលេខ19ទៅគម្រាមដេញអាត្មាទៅមេកុដទាំងអស់ជាង40អង្គជាងគេលើកដៃឡើងថាមិនគ្រប់គ្រងព្រះអង្គទាំង3នឹងអង្គនឹងដែលធានាពុទ្ធបរិស័ទដាក់វត្តទិសទាល់នឹងស្រាឆាន់ឥឡូវអាត្មានិយាយញាតិញោមទាំងអស់មិនឲ្យហូបបាយមកស្រាព្រាពីស្រាឆាន់ហើយអាត្មានិយាយជាមួយគ្រូចាទាំងអាត្មាសុកចិត្តដាំបាយទិញសម្លហើយទិញតកូនស្លតកូនទៀតឲ្យគាត់បច្ច័យគ្នាអាត្មាដែររកបានតែអាត្មាប្រាប់ញាតិញោមលោកថាទិសទាល់ឥឡូវគ្រប់គាត់ទាំងអស់ចង្ហាន់មួយស្លាបនេះក៏មិនឲ្យយកដែរប្រាប់ញាតិញោមដូចមើលងាយញាតិញោមគិតខ្មែរគ្នាឯងទៅបាយមុនហ្នឹងមេគាត់មួយលោកតាថ្នោតនឹងលោកណាហ្នឹងគេយកទាំងកធុនមកចាក់ដាក់ស្រះពិសល់មិនព្រមឲ្យវិជាប្រវត្តិទេអញ្ចឹងទៅទាល់ទៅពេលបាយទាំងកធុនយកទៅចាក់ចោលបាបប៉ានេះប្រជុំប៉ុណ្ណឹងចៅអធិការធ្លាក់នៅរួមមុនគេអសេលោកគ្រូចៅអធិការថៃបន្ទឿននិងគ្រូសូស្ដាមយមឯកវត្ថាប្រសិនបើដេញព្រះអង្គយិនរតនសិទ្ធិវីព្រះអង្គលីចនេនសឿនហៃយើងក៏មានសិទ្ធិដេញគ្រូចៅអធិការបាតកម្មនៅខាងមុខនៅមុខគាត់គ្រូចៅអធិការដេញចេញដូចគ្នាយើងមិនខុសអីទេយើងដេញគុកដូចគ្នាបងអរគុណច្រើនបងសូមជម្រាបសេតសារព័ត៌មានជាតិអន្តរជាតិព្រឹត្តិការណ៍របស់យើងប្រធានបទនៅក្នុងនិយាយអំពីប្រយោគមិញព្រោះអាត្មាសឿនហៃតាមពិតទៅមិនបាននៅវត្តនឹងទេនៅវត្តអង្គពោធិញ្ញាណបងបាននិយាយមិញឲ្យដឹងហើយប្រយោគមិញអាត្មាតាមពិតទៅការងាររបស់យើងនេះយើងធ្វើដើម្បីរំដោះទុកប្រជាពលរដ្ឋមួយគ្រាទេហើយសួរថាវត្តគឺជាអ្វីវត្តសាងឡើងបានដោយវិធីសាស្ត្រណាបានដោយកម្លាំងញើសឈាមរបស់ណាអញ្ចឹងវត្តគឺជាកន្លែងឲ្យអភ័យទានវត្តគឺជាកន្លែងឲ្យសេចក្តីសុខដល់ប្រជាពលរដ្ឋនិងសពសត្វទាំងឡាយណាអញ្ចឹងប្រយោគមិញគាត់លោកហៅទៅលោកប្រជុំថាញាតិញោមដែលបានមកហើយនោះក៏សូមអោយសំណាក់អាស្រ័យនៅជាបណ្ដោះសំសិនទៅទេឲ្យចេញនៅថ្ងៃណាឲ្យដឹងបានលើកផងណាហើយទី2គឺហាមមិនអោយនិយាយអប់រំមិនអោយប្រើសម្លេងអីជាសាធារណៈណាទី3ញាតិញោមដែលកម្រងការឡើងមកទៀតហាមមិនអោយចូលជាដាច់ខាតបើសិនជាចូលគេនឹងប្រើកងកម្លាំងប្រសង់ជាង350អង្គនឹងធ្វើការមកលើយើងយើងមានសិទ្ធិបញ្ចេញមតិគេក៏មានសិទ្ធិបញ្ចេញមតិក៏តតាំងជាមួយយើងដែរអានេះគឺនិយាយចឹងនេះជាចំណុចសំខាន់ហើយចំណុចសំខាន់ទី1ទៀតគឺករណីប្រឈមបញ្ហាពុទ្ធកតគឺអាត្មាតាមពិតទៅចាំភាសានៅក្នុងរដូវចាំភាសាផងប្រសងមិនអាចទៅពីវត្តណាមួយវត្តណាព្រោះអាហ្នឹងអាត្មាដឹងទូនីតិអាត្មាប៉ុន្តែសួរថានៅឯងភាសាហ្នឹងចង់ដាច់ភាសាឬមួយចង់ដាច់ជីវិតញាតិញោមឥឡូវសួរញាតិញោមប្រសងចង់ដាច់ហ៊ានដាច់ភាសាឬមួយហ៊ានដាច់ជីវិតអញ្ចឹងបើដាច់ភាសាឆ្នាំក្រោយយើងទៅនៅទៅគាត់ហើយបើដាច់ជីវិតបាត់អាការព្រោះហ្នឹងក៏បាត់ដែរអញ្ចឹងចង់និយាយថាប្រយោគមិញលោកគម្រាមឲ្យលោកដេញអាត្មាមិនមែនគម្រាមទេប្រយោគមិញលោកដេញអាត្មាហើយថាព្រះអង្គបើសិនជាព្រះអង្គនឹងបន្ទោសដើមទ្រូងបាត់នឹងបន្ទោសដើមទ្រូងបេះដូងស្លាប់ដោយសារតែមិនបានជួយសម្រួលទុកឲ្យប្រជាពលរដ្ឋព្រះអង្គចេញថាប្រវត្តិណាដែរណាលោកនិយាយអញ្ចឹងចំពោះអាត្មាហើយព្រះអង្គទៀតបើថាសិនជានៅយកប្រជាពលរដ្ឋចូលទៀតយើងនឹងមានការប្រថាប់ត្រាដេញព្រះអង្គចេញពីវត្តណាឥឡូវលោកអញ្ចឹងហើយមួយទៀតអាត្មានិយាយថាវត្តកន្លែងជាអភ័យកន្លែងជាសាធារណៈកន្លែងជាអោយអភ័យទានកន្លែងជាអោយសេចក្តីសុខពេលដែលបច្ចោតការពេលដែលប្រគ្រូស្រូតស្វែងជដាំគម្រោងការកសាងគាត់ណាមួយកសាងអ្វីនេះមួយចាក់សម្បត្តិបស្័យពេញវិញគ្រប់គ្រងចាក់សម្បត្តិបស្័យសុំទានដើម្បីមកកសាងសាលាសម្រាប់អោយជាកន្លែងសំណាក់អាស្រ័យពេញវិញគ្រប់គ្រងពេញវិញប្រទេសបន្ទូលទៅវិញបច្ចោតការយកមិញនោះក៏ថាវត្តនេះមិនបានប្រើប្រាស់លុយកាក់កសាងរបស់ប្រជាពលរដ្ឋមកគេបន្ទូលបន្ទូលសុខបីទៅរៀលទេហើយក៏ថាវត្តនេះគឺជាវត្តរបស់ព្រះសង្ឃហើយក៏ជាវត្តរបស់ពុទ្ធបរិស័ទនៅក្នុងភ្នំពេញនៅក្នុងក្រុង
ក្នុងពេញតែប៉ុណ្ណោះឯងអានឹងទៅជាសម្ដីអីព្រះអង្គពួកមកពីឧបជាណាដែលសកលព្រាមបកាវអង្គពួកណាចង់សកលឧបជាបងតែម្ដងដើម្បីយើងមកនិយាយគ្នាវេនៅក្នុងឆ្នាំសម្លមិនសកលរសជាតិនៃសម្លអញ្ចឹងយើងពួកកំពុងតែអត់ទៅនិយាយទៅណាប្រយ័ត្នហេតុលៀបដានឯកសារលួចលុកដីលុកកត់អីលុកដីលុកកត់លុកអង្គយកអង្គទៅឲ្យខាងប្រយ័ត្នតែហ៊ានលៀបដានឯកសារគេយើងលៀបដានឯកសារយើងមកប្រជុំមកជួយបញ្ហាអាត្មានិយាយហើយថាអាត្មាគ្រប់ទៅឲ្យនេះអាត្មាមកនឹងក្នុងរដូវវស្សាអាត្មាដឹងខ្លួន6ថ្ងៃអាត្មាត្រឡប់ទៅអង្គវរិញ្ញាណលើកតាំងស្ថានភាពសាជាថ្មីដើម្បីកុំឲ្យខុសកន្លងពុទ្ធអូវាទរបស់យើងព្រោះទៅវិញព្រះអង្គឃើញប្រជាពលរដ្ឋនេះលេចលងនេះដឹកដល់ចំហនេះហើយយើងអាត្មាញាតិញោមគ្រាន់តែលឺសូព័ត៌មានដេកនៅកន្លែងអីសេះសកន្លែងអង្គការយុទ្ធជនពិការសេះសហ្នឹងឯងពួកយើងទៅយកឃើញគឺថានៅចិញ្ចើមថ្នល់ដេកតាមចិញ្ចើមថ្នល់អត់មានមុំអត់មានកន្ទេលអត់មានខ្នើយដេកតាមយថាកម្មអញ្ចឹងអាត្មាគ្រាន់តែគឺព្រះអង្គវិញ្ញាណចេញលុយកតបផ្ដោខ្លួនឯងជួលឡានទៅដឹកមកហើយពួកយើងអាត្មាគ្រាន់តែលុយជាងអាត្មាតាក់តងទៅគេលុយគេនៅឯក្រៅប្រទេសហ្នឹង$1,500លាក់បងជីវិតខ្លួនទៅណាលាក់បងប្រយោជន៍បន្តខ្លួនណាទៅណាដើម្បីជួយប្រជាពលរដ្ឋសួរថាហើយបើយកមិនចោតប្រកាន់ពួកយើងថាធ្វើហ្នឹងដើម្បីយកគេប្រវាញ់ដើម្បីសុំលុយចំនួនអីហ៎មិនមែនចំនួនទេអាត្មាប្រាប់ឲ្យកន្លែងណាមានអាត្មាគឺកន្លែងនោះមិនអោយមានទេពលលុយដូចពួកព្រមដឹកនាំហ្នឹងទេព្រមដឹកនាំនៅណាក៏ដោយឲ្យតែពួកលុយគឺយើងមិនឆាន់យើងមិនគ្រប់គ្រងយកតែខាតហើយអញ្ចឹងនិយាយហើយនិយាយទៀតថាយើងធ្វើនេះមិនមានចំនួនសង្គមទេយើងធ្វើដើម្បីរំដោះទុក្ខឲ្យប្រជាពលរដ្ឋក្នុងមួយគ្រាដែលប្រជាពលរដ្ឋដំណើរការណាហើយអាត្មាលាក់បងគ្រប់ពេលសំបីតែក៏មានលុយកញ្ចៃលុយគេ$1,500ឡាមកជួយអត់តែឥឡូវយើងចង់បានជំនួយអីយើងចង់បានជំនួយអីអញ្ចឹងសូមបែបប្រធានបទយើងហើយសូមផ្ដល់ឱកាសឲ្យអ្នកសារព័ត៌មានបានសួរជាសំណួរផងគុណមានតែហេតុផលប្រជាពលរដ្ឋនេះមួយទេដែលគ្រូនឹងគម្រាមដេញប្តីគុណទាំង3អង្គចេញពីគាត់នឹងដើម្បីតាមទៅហេតុផលគេថារដូវប្រជុំបិណ្ឌគេមិនចង់ឲ្យមានភាពរញ៉េរញ៉ៃនិងរក្សាភាពសន្តិភាពរបស់យើងកុំឲ្យមានភាពសំលេងរញ៉េរញ៉ៃអញ្ចឹងមកហើយក៏នៅរក្សាសិនទៅប៉ុន្តែអ្នកដែលមកទៀតគឺហាមដាច់ខាតបើសិនជាមកយកចូលមកទៀតគេនឹងដាក់កងកម្លាំងប្រដាប់អាវុធធ្វើការដោយយើងចេញតែម្ដងកងកម្លាំងប្រសង់350អង្គជាងគេនិយាយចេញហើយជាពិសេសគេថាយើងហ្នឹងកំពុងតែធ្វើចំនួនលើសង្គមកំពុងតែយកស្ថិតិប្រជាពលរដ្ឋមកធ្វើចំនួនធ្វើសេដ្ឋកិច្ចមិនគុំនឹងធ្វើបែបណាទៀតទេបើសិនមានការពង្រឹងហើយអត់ឡើយយកជីវិតអាត្មាមានតែមួយទេតោះជីវិតប្រងក៏មានតែមួយដូចគ្នាប្រងតែគ្មានលើពិភពលោកក៏មានបុគ្គលណាមានជីវិតទេមកជាស្លាប់តែមួយហើយវត្តនេះមិនមានវត្តប្រជាអធិការទេវត្តនេះមិនមានវត្តរបស់បុគ្គលណាមួយឡើយវត្តគឺជារបស់ព្រះពុទ្ធសាសនារបស់ព្រះពុទ្ធបរិស័ទយើងទាំងអស់គ្នាពេលដែលកលែងផ្ដល់សេចក្តីសុខតែប្រជាពលរដ្ឋកំពុងតែក្តៅក្រហាយកំពុងតែចិត្តងប់តែឲ្យអាត្មាហាមគេមិនឲ្យចូលមិនកើតបើវត្តនេះវត្តព្រះពុទ្ធបរិស័ទមិនមែនបើអាត្មាទេអាត្មាមិនអាចហាមទេអាត្មាមិនអាចហាមទេគេចូលគេហាមយើងមិនឲ្យយើងប្រើមីក្រូហើយយើងចាប់ពីសន្និសីទនេះចប់ហើយយើងនឹងមិនប្រើមីក្រូទេយើងនឹងមិនប្រើសំឡេងរំខានទេប៉ុន្តែចំណុចដែលហាមមិនឲ្យយកអ្នកក្នុងគ្រូចូលទៀតនោះអានេះសូមអធិស្ឋានផងយើងនឹងមិនយកទេប៉ុន្តែគេចូលយើងមិនហាមទេណាយើងមិនហាមទេយើងនឹងមិនមានការឃោសនាឲ្យចូលទេឲ្យចូលមកទេប៉ុន្តែអ្នកដែលចូលមកយើងមិនហាមទេណាសូមប្រកាសឲ្យច្បាស់លាស់ចឹងផងតែគុណខាងគណៈសំនោះមានដាក់កំណត់ពេលវេលាថាតែគុណគម្រាមថាមានកំណត់ពេលវេលាឲ្យតែគុណឲ្យចេញពេលណាទេអត់មានយកមិញនេះគឺមានមន្ត្រីសង្ឃគ្រប់គាត់ថាមន្ត្រីសង្ឃជាន់ខ្ពស់ចៅអធិការបើគិតជាវស្សាមិនជាងគ្នាប្រហែលទេដូចជាអាត្មាបុកតាំងពី97មកចូល13 14ឆ្នាំហើយគាត់លើកគេតិចតួលប៉ុន្តែគាត់ជាលក្ខណៈមួយគេទូនាទីគ្រប់គ្រងនៅវត្តហ្នឹងគេគម្រោងថាប្រសិនបើព្រះអង្គជារតនសទ្ធាវីទៅព្រះអង្គសិនហើយនៅព្រះអង្គលីជណេនបណ្ដាលីជណេនសិនហើយលោកនៅវត្តសីបណ្ដាអាត្មានៅកត់លេខ19ខេត្តស្វាយរៀងអាត្មានៅខាងត្បូងអាត្មានិយាយហើយបើប្រជាពលរដ្ឋទុកសោកគឺត្រូវតែទទួលជានិច្ច
យើងនិយាយថាញោមលោកក៏សុំទានដែរញោមសក្តិនេះលោកចៅអធិការហ្នឹងហើយតែចៅអធិការហ្នឹងថៃបន្ទឿនហ្នឹងគ្រូសូស្ដាំហ្នឹងយើងឯកវត្តឋានសិតអ្នកព្រៃវែងដល់សុំទានគ្នាអាត្មាស្វែងរែងក៏អ្នកសុំទានយើងនិយាយចំអាត្មានិយាយចំញោមអងឯងដល់សុំទានគឺថា7កើតចេញពីអាចប៉ុន្តែកុំភ្លេចអាចទៅវិញបើយើងនិយាយទៅពីអសរោះប៉ុន្តែគេថា7កើតចេញពីលាមួកប៉ុន្តែកុំភ្លេចលេងមួកណាគុណចង់សួរថាគម្រាមធម្មតាមិនទេគម្រាមមិនទេមិនធម្មតាប្រសិនបើយើងទទួលប្រជាពលរដ្ឋមក300សានេះ240គ្រួសារហ្នឹងមកទៀតក៏ចាប់ដើមលេងវិធានការប៉ុន្តែអាត្មានិយាយថាចេះយើងមកគេថាទិសតួសាលាឆាន់លើសំបីតែសាលាឆាន់គាត់អត់ឲ្យគាត់សម្រានយើងប្រក់តង់ឲ្យគាត់សម្រាននៅកន្លែងស្រះនឹងតែម្ដងជាសក្ខីកម្មពុទ្ធបរិស័ទមកប្រមាណក៏ឲ្យចាំ8ទិសទទួលជានិច្ចនៅកន្លែងហ្នឹងអាត្មាទទួល10ដងមានអាត្មាព្រះអង្គសឿនហៃព្រះអង្គយិនរតនសទ្ធាវេនិងលេចនេនទៅព្រះអង្គផ្សេងទៀតដែលជាអ្នកប្រសងស្នេហាជាតិអាត្មាទទួលនិយាយថាមួយម៉ាត់ស្លាឆាន់ក៏មិនឲ្យទៅហូបបាយហើយក៏មិនឲ្យទៅស្នាក់កន្លែងនោះដែរឲ្យស្នាក់នៅកន្លែងនោះប្រក់តង់ដើម្បីឲ្យថាគ្រូចៅអត្តកានេះជាចៅអត្តកាជាឆាន់បាយពុទ្ធបរិស័ទធាត់ទៅហើយថាទៅរកកូដេពួកប្រែទាំងឡាយមកឲ្យកាន់ផ្ទះនៃញាតិអន្តិទៀតធ្លាក់ទៅប្រែដែរដោយសារអីដោយសារពុទ្ធបរិស័ទរេឃ្លានស្នាក់នៅសុំស្នាក់នៅមិនបានបើគេមកពីចម្ងាយក៏រាក់ទាក់គេសិនតែញោមនោះយកលុយដាក់កប៉ៅខ្លួនឯងប៉ុន្តែពុទ្ធបរិស័ទទុកសោកហើយមកសុំកន្លែងស្នាក់នៅដើម្បីដាក់ញត្តិដើម្បីទាមទារដីស្រីគាត់សុំបានម្នាក់5ហត្តាទេទៅសិតតែអ្នកយោធិនពិការសិតអ្នកមន្ត្រីរាជការការពារព្រំដែនខាងលិចអាហ្នឹងយើងត្រូវតែប៉ុន្តែគេគម្រាមអាត្មាខ្លាំងគឺចង់ដេញទៅចំណែនអាត្មាដោយសារអាត្មាវាអ្នកល្បីនៅស្ទឹងមិនជ័យហើយចាអាត្មាអាការតាមម្ដងបងកណាដែលគុណសពថ្ងៃដែលគុណគង់នៅវត្តស្ទឹងមានជ័យនឹងយូរហើយតែព្រះអង្គទីហ្នឹងអត់មែនប្រសង់នៅវត្តស្ទឹងមានជ័យតែប៉ុន្តែមានការដេញទៅមានន័យថារាល់ថ្ងៃព្រះអង្គពីរអង្គរួមមកគង់នៅហ្នឹងដល់គ្មានច្បាប់ទម្លាប់ទេមែនទេចា៎ណាបងអញ្ចឹងគេពេលដេញទៅថាយើងមានផោះតាងយើងមានអីដល់ត្រូវបើហានិយាយថាយើងនឹងត្រូវអត់ទេលែងពីយប់មិញលោកបានសួរថាព្រះអង្គនេះមកពីណាលោកថាមកពីស្វាយរៀងនៅកត់លេខម៉ានអញ្ចឹងណាហើយសួរអាត្មាមកពីណាអាត្មាថាមកពីសាធារណរដ្ឋសវណ្ណភូមិកម្ពុជាក្រោមជាទីក្លាហានពីមុនធ្លាប់នៅមហាមន្ត្រីកាលឆ្នាំ2001 2002ណាហើយក៏ធ្លាប់មកនៅកត់លោកគ្រូចៅអធិការថៃបន្ទឿននឹងផងដែរមកលេងមកនៅ10ថ្ងៃ20ថ្ងៃក៏មកធ្លាប់នៅកត់45ចោលទៅដែរណាប៉ុន្តែឥឡូវយើងនៅកត់44ណាដោយសារកត់កម្ពុជាក្រោម44ណាដូចហៅថាវ៉ាហៅទៅច្រឡំឈ្មោះពីព្រោះយើងមកយើងទៅមកនៅកត់45ជាងចូលកត់44មកតែដល់កត់45លោកខ្លាចថាគេវាយកត់ទេណាពីព្រោះចៅអធិការឬមួយស្អីគណៈបព្វប្រជាជនហ្នឹងវាទៅគម្រាមបងប្អូនលោកអីចឹងធ្វើសាក់4សាក់5វាមិនឲ្យនៅអញ្ចឹងវាទេយកកំភ្លើងយកស្អីហើយឯងនេះវានិយាយទៅច្រឡំកត់45តាមពិតទៅយើងប្រាប់ទៅឲ្យលោកកត់45ផងដែរថាកុំបារម្ភគ្នាណាគេវាយទេយើងនៅកត់44ទេ